មិនដឹងជួយសង្គ្រោះមិនទេអូនវាខ្ទេចខ្ទីអាលីងហ្មងមុខអូនឯងហ្នឹងណា តែមកទៅដឺតអីណាបង អ្នកទាំងអស់គ្នាអូនយ៉ងដែលល្បីក្នុង TikTok ថ្ងៃនេះគាត់មកទិញស្រោមបឺតជាតិពើរបស់ខ្ញុំណាហើយគាត់ក៏មកផលិតស្បែកមុខដែរជាមួយខ្ញុំប្រេងគាត់ថាមុខគាត់នឹងខ្ទេចខ្ទីអាលេះលួយខូចអស់ហើយជាមួយ reaction គាត់មិនដែរមកអូនអឺអញ្ជើញគាត់ចូលផលិតស្បែកមុខមក Hello អូនផលិតស្បែកមុខមួយចង់ដឹងថាមុខអូនឯងមិនមិនចឹងណា ចាបង មកអូនបែរមកចាហៀងទៀតមក សូមមកយីទៀតឆ្នាំឆ្វេងមក ខាងខាងនេះខាងនេះអូយហើយអូនអូនឯងរងឯងមានលៀបអីអត់លេយប់លេព្រឹកអីមានថែមុខអីអត់ទេ លេបតបង អញ្ចឹងហ៎នេះឥឡូវលទ្ធផលចេញមកហើយនេះអូនតែមានអារម្មណ៍ថាដូចអត់សូវល្អសោះណៃមើលមុខអូនឯងដូចចង់ខូចអ្នកទាំងអស់គ្នាខ្ញុំមិនដឹងថាពេលហ្នឹងក៏ពងភ័យអត់ទេតែមើលភ្នែកគាត់ខ្ញុំនិយាយបដាខ្ញុំឡើងភ័យបដាពុកអត់ទៅចេះប្រេងគេផងឲ្យមើលសម្លឹងទេដូចខាងក្រោមស្បែកឡើងក្រហមឡើងអាលួយហ្មងណាថ្ងៃរងឯងមានអាការៈអីអត់មុខ កាហាយខាញ់មុខបង អឺហ្នឹងអូនមុខកន្លែងតិចទៀតកើតនេះហើយជាំផ្ទាំងផ្ទាំងមកហើយបែករុយទៀតហ៎ អូហ្នឹងធ្វើម៉េចបង មិនដឹងទេអត់មានវិធីអូនដល់ដល់ថ្នាក់ហ្នឹងហើយហ្នឹងកន្លែងទុកមុខឡើងដល់ថ្នាក់ហ្នឹងហើយហ្នឹងហើយឯងមិនដល់ដល់ថ្នាក់ហ្នឹងអញ្ចឹង អូយខ្ញុំធម្មតាតបងគ្រាន់ខ្ញុំមិនដែរលាងមុខ អូយអត់ទេបងមិនដឹងជួយសង្គ្រោះមិនទេអូនវាខ្ទេចខ្ទីអាលីងហ្មងមុខកន្លែងហ្នឹងណា តែមកទៅដឺតអីណាបង អត់ទេខូចហើយមុខហ្នឹងខូចខ្លាំងហ្មងឡើងអាឡះអាលួយអស់ហើយ អូខ្ញុំមកតែពីខាងក្រៅអត់ដឹងតមើលក្នុងអញ្ចឹង អឺ ចុះឡើយធ្វើម៉េចបង បងប្រេងអូនឯង អូយអូយអូយឡើងហើយឡើងចង់យំចប់ហ្មង និយាយទៅមុខស្អាតហើយលាបលេធម្មតាទៅដឹងស្អាតហើយតែកុំភ្លេចណាមួយអាទិត្យឲ្យបានម្ដងពីរដងអាចបឺតជាតិពុលចេញមកទិញហ្នឹងត្រូវហើយព្រោះមុខយើងណាលាបលេថ្លៃមិនក៏ដោយតែអត់ដែរបឺតជាតិពុលទេលាបអីក៏អត់សូវឃើញប្លែកដែរ ត្រូវឲ្យបងព្រោះពេលខ្លះពេលច្រើនខ្ញុំមួយសាមួយសៅកក ហ្នឹងហើយអូបឺតជាតិពុលហើយសាច់មុខដល់ឡើងម៉ត់ពេល make up ទៅឡើងចាំងដូចកញ្ចក់ចឹង បងអរគុណបង5 ឆាប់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 ហើយទៅណាក្រែមទិញសរ៉ូបឺតជាតិពុលអី បងអញនិយាយមកខ្ញុំនឹងភ័យខ្ញុំនឹងទៅអី មកស្លន់ពេលចង់ភ្លេចសរ៉ូ អូ យកទៅប្រើអូនមួយអាទិត្យពីរដង ឲ្យខ្ញុំមែនបង ទិញបាញ់លុយ មួយមែនបង មួយតែ13រៀលទេ តែ13រៀល ហ្នឹង13រៀលអស់ស្តុកហើយម្នាក់ទិញបានតែ2ឯងហើយមួយទឹកប្រើ2ដងណាពេលសរុបដូរពណ៌ពីខ្មៅទៅប្រផេះម៉ាសាឲ្យលាងទឹកចេញទៅមុនឲ្យម៉ត់ឲ្យលងស្អាតក្មេងមែនតែន